ស្វាគមន៍ដល់អ្នកនៅកំពុងស្ដាប់ការផ្សាយរបស់ខ្ញុំនៅថ្ងៃនេះ ចាំមានន័យថាការពីមុនយើងចេះវីដេអូឃ្លីបតាក់ទងជាមួយនឹងសិភើ គឺនៅក្នុងខែ2ឆ្នាំ2026ថ្ងៃទី26ខែ 27នៅ 28ហើយវាគ្មិនដែលចូលរួមទាំងអស់នោះគឺសិតតែជាបុគ្គលដែលជោគជ័យហើយលើថាវាគ្មិននោះគឺជាជនជាតិបរទេសផងនិងជាជនជាតិខ្មែរផងតែគួរឲ្យចាប់អារម្មណ៍ណាស់តើទីដានទាំងទេដែរមែនទេខ្ញុំគិតថាខ្ញុំប្រហែលជាចូលរួមដែរនៅពេលដែលខ្ញុំទទួលបានព័ត៌មានលម្អិតរួចខ្ញុំនឹងធ្វើការចែករំលែកទៅអ្នកទាំងអស់គ្នាមែនហើយនេះគឺជាចំណុចមួយចំណែកឯចំណុចមួយទៀតនោះគឺនេះខ្ញុ
្វីគឺ fixed mindset អ្វីគឺ growth mindset នេះខ្ញុំសំលឹកឧទាហរណ៍នៅក្នុងបញ្ហាមួយនៅពេលដែល fixed mindset ប្រឡងធ្លាក់អ្នកប្រហែលជាអាចស្មានដឹងច្រើនថាពួកគេនឹងធ្វើអ្វីទី1បាក់ទឹកចិត្តទី2មានអារម្មណ៍ថាខ្លួនជាមនុស្សល្ងង់ទី3ប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃទី4មិនចង់ប្រឡងតទៅទៀតទេគេអាចនឹងបោះបង់ចោលការសិក្សាផងនិយាយជារួមទៅគេគិតពីបញ្ហាច្រើនប៉ុន្តែគេមិនគិតអំពីដំណោះស្រាយនោះទេដូច្នេះនៅពេលនេះអ្នកត្រូវគិតថានៅក្នុងស្ថានភាពដូចគ្នាតើ growth mindset គេនឹងធ្វើយ៉ាងណា growth mindset គេនឹងស្វែងរកកំហុសរបស់ខ្លួនហើយព្យាយាមកែប្រែវាឲ្យបានល្អនិងសន្យាជាមួយខ្លួនឯងថានឹងមិនធ្វើកំហុសនេះទៀតទេការប្រឡងធ្លាក់លើកនេះបង្ហាញថាការខិតខំប្រឹងប្រែងរបស់គេគឺមិនទាន់ដល់កម្រិតដូច្នេះគេត្រូវតែខិតខំតទៅទៀតដើម្បីខ្លួនឯងបានប្រឡងជាប់ហើយការប្រឡងលើកក្រោយលទ្ធផលនោះអ្នកប្រកាសជាឯងស្មាននឹងទៀតហើយគេប្រកាសជាប្រឡងបានពិន្ទុល្អជាងមុនច្រើននេះគឺជាភាពជោគជ័យមួយរបស់ Grow Mindset ដូច្នេះអ្វីដែលខ្ញុំចង់ចែករំលែកនោះគឺប្រសិនបើអ្នកធ្លាក់ក្នុងស្ថានភាពពិបាកណាមួយសូមគិតអំពី Grow Mindset ថាតើពួកគេនឹងធ្វើយ៉ាងណានៅក្នុងកលៈទេសៈបែបនេះរួចសូមអ្នកធ្វើទៅតាមពួកគេនោះមានន័យថាអ្នកកំពុងតែដើរតាមគន្លងរបស់ Grow Mindset ហើយអ្នកកំពុងតែផ្លាស់ប្ដូរដល់មិនដឹងខ្លួនតើវាមិនពិបាកណាស់ណាទេមែនទេមែនហើយខ្ញុំគិតថាខ្ញុំអាចធ្វើបានរំលឹកទៅដល់ Grow Mindset គ្រប់ពេលវេលាបើសិនជាអ្នកដទៃអាចធ្វើបានខ្ញុំក៏អាចធ្វើបានដែរដូច្នេះអ្នកប្រហែលជាបានគន្លឹះខ្លះហើយមែនទេខ្ញុំយល់បានច្រើនហើយជាដំបូងនោះគឺត្រូវតែដឹងឲ្យច្បាស់អំពី Grow Mindset និង Fixed Mindset ហើយត្រូវចូលរួមសិក្ខាសាលាដែលនិយាយអំពី Mindset ឲ្យបានច្រើនហើយក៏មិនភ្លេចអានសៀវភៅដែលតាក់ទងជាមួយនឹង Mindset ផងដែរដែលសំខាន់បំផុតនោះគឺត្រូវយក Grow Mindset នាំមុខជានិច្ចនៅពេលដែលមានបញ្ហាកើតឡើងត្រូវគិតថាពេលនេះ Grow Mindset គេនឹងធ្វើយ៉ាងណាហើយយើងនឹងត្រូវធ្វើតាមគេយ៉ាងដូចនោះខ្ញុំគិតថាវាអាចនឹងមានប្រសិទ្ធភាពចំពោះអ្នកដូចគ្នាព្រោះខ្ញុំក៏បានសាកល្បងវារួចមកហើយដែរមែនហើយខ្ញុំចង់បញ្ជាក់មួយទៀតដែរថា Grow Mindset ឬក៏ Fixed Mindset នេះមិនមែនសំដៅលើមនុស្សផ្ទាល់តែម្ដងនោះទេគឺសំដៅទៅលើការគិតនៅពេលដែលគេធ្វើអ្វីមួយឧទាហរណ៍ថា Fixed Mindset នៅក្នុងការបង្រៀនតែ Grow Mindset នៅក្នុងការប្រស័យទាក់ទងមនុស្សអញ្ចឹងមានន័យថាអ្នកដែលមាន Grow Mindset កាន់តែច្រើនផ្លែកគេនឹងក្លាយទៅជាមនុស្សម្នាក់ដែលមាន Grow Mindset ច្រើនជាង Fixed Mindset ហើយអាចចាត់ទុកបានថាគេគឺជាមនុស្ស Grow Mindset ដ៏ខ្លាំង Fixed Mindset ក៏ដូចគ្នាដែរសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមាន Grow Mindset នៅក្នុងខ្លួនបានច្រើនណាវានឹងធ្វើឲ្យជីវិតរបស់អ្នកមានន័យជាងមុនហើយប្រសិនបើលោកអ្នករកឃើញគន្លឹះណាមួយដែលអាចផ្លាស់ប្ដូរពី Fixed Mindset ទៅ Grow Mindset បានទៀតនោះសូមចែករំលែកមួយនាងខ្ញុំវិញផងឬចែករំលែកទៅកាន់អ្នករាល់គ្នាដែលគេចង់ដឹងនាងខ្ញុំសូមអរគុណទុកជាមុនសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចែករំលែកបានច្រើនពេលដែលអ្នកចែករំលែកមានន័យថាអ្នកក៏កំពុងតែទទួលបានហើយរីកចម្រើនដូចគ្នាដែរទាំងនេះគឺជាយោបល់ខ្លះៗរបស់ខ្ញុំប្រសិនបើមានព័ត៌មានអ្វីទាក់ទងជាមួយនឹងចំណេះដឹងការសិក្សាសាលាឬវគ្គបណ្ដុះបណ្ដាលផ្សេងៗដែលអាចជាប្រយោជន៍ទៅដល់អ្នករាល់គ្នាខ្ញុំនឹងព្យាយាមចែករំលែកតាមអ្វីដែលខ្ញុំដឹងអរគុណច្រើនណាមែនហើយអ្នកទាំងអស់គ្នាត្រៀមខ្លួនផ្លាប់ដោះហើយឬនៅខ្ញុំត្រៀមខ្លួនរួចជាស្រេចតោះយើងចាប់ផ្ដើមទាំងអស់គ្នាដើម្បីខ្ញុំក៏ grow អ្នកក៏ grow ទាំងអស់គ្នា growអ្នកប្រកាសជាធ្វើបានអរណាស់ Jessi អញ្ចឹងអ្នកខ្ញុំជួនច័ន្ទធីតានិងខ្ញុំ Jessi យុនជួបគ្នានៅ topic ក្រោយស៊ូស៊ូណា